ជម្រាបសួរបងប្អូនខ្ញុំបាទខំពិសិដ្ឋបាទដោយបងប្អូនស្លាប់ស្គាល់បាទមុននេះបន្តិចខ្ញុំទៅតែបញ្ចប់លំហាត់ប្រាណនៅពេលព្រឹកហើយនឹងការធ្វើសមាធិនៅពេលព្រឹកហើយពីមួយពេលទៅមួយពេលខ្ញុំមានអារម្មណ៍ថាទោះបីខ្ញុំនៅទីណាក៏ដោយខ្ញុំគឺជាមនុស្សតែមួយបងប្អូនថាជាមានការរឿងឆ្ងល់តើហេតុអីបានខ្ញុំនិយាយថាខ្ញុំគឺជាមនុស្សតែមួយនៅពេលដែលខ្ញុំនិយាយថាខ្ញុំគឺជាមនុស្សតែមួយគឺនៅពេលដែលខ្ញុំធ្វើដំណើរទៅទីណាក៏ដោយជាទូទៅទម្លាប់របស់ខ្ញុំគឺអត់សូវខុសគ្នាប្រមាណទេបាទនៅពេលព្រឹកគឺខ្ញុំធ្វើលំហាត់ប្រាណខ្ញុំសមាធិហើយពេលល្ងាចខ្ញុំលំហាត់ប្រាណខ្ញុំសមាធិវាគឺជាអ្វីមួយដែលខ្ញុំនិយាយថាខ្ញុំតែមួយដែលបើសិនជាយើងផ្លាស់ប្ដូរទីកន្លែងរបៀបរបបឬក៏ទម្លាប់នៃការរស់នៅរបស់យើងផ្លាស់ប្ដូរពីមួយពេលទៅមួយពេលមានន័យថាយើងគឺជាមនុស្សដែលអញ្ចឹងនៅពេលដែលយើងគឺជាមនុស្សដែលមិនមានលក្ខណៈមួយគេហៅថា integrity នេះគឺជានិយមន័យរបស់ខ្ញុំសម្រាប់ខ្ញុំ integrity មានន័យថាទោះបីយើងនៅផ្ទះទោះបីយើងនៅកន្លែងការងារទោះបីយើងដើរលេងសកម្មភាពរបស់យើងគឺអត់ខុសគ្នាប្រមាណទេពិសេសពេលព្រឹកហើយនឹងពេលមុននឹងចូលគេងបាទពួកឯងពេលព្រឹកមុនហើយនឹងមុនពេលចូលគេងសម្រាប់ខ្ញុំគឺជាសកម្មភាពមួយសំខាន់បំផុតពលគឺការវឹកហាត់ផ្នែកផ្លូវកាយបាទផ្លូវបញ្ញាញាណហើយនឹងតកតងជាមួយនឹងស្មារតីតកតងជាមួយនឹងផ្នែកដួងព្រលឹងឬក៏គេហៅថា spirit តែបានមុននេះបន្តិចខ្ញុំបានធ្វើលំហាត់ប្រាណរួចខ្ញុំក៏បានធ្វើសមាធិនៅពេលព្រឹកហើយនៅកន្លែងនេះសម្រាប់ខ្ញុំគឺជាអ្វីមួយដែលខ្ញុំមានអារម្មណ៍ខុសប្លែកពីកន្លែងផ្សេងដោយសារតែនៅពេលដែលខ្ញុំធ្វើសមាធិនៅក្នុងកម្រិតមួយខ្ញុំទទួលបានអារម្មណ៍នៅធម្មពលបាទធម្មពលពីទន្លេមេគង្គប្រឡងមកមានមួយកន្លែងដែលខ្ញុំសូមរក្សាសិទ្ធិមិននិយាយប្រាប់ថាតើកន្លែងនឹងនៅកន្លែងណាបាទនៅក្នុងប្រជាជាតិកម្ពុជារបស់យើងដែលកន្លងមកយើងធ្លាប់តែឮនៅប្រទេសឥណ្ឌាបាទនៅប្រទេសឥណ្ឌាមានទន្លេមួយដែលទន្លេហ្នឹងគឺជាទន្លេដែលពិសេសនៅខាងហិណ្ឌូគេចាត់ទុកថាជាទន្លេដែលស័ក្តិសិទ្ធិបាទបងប្អូនស្គាល់ហើយមើលទៅអ្នកដែលធ្លាប់រៀនទស្សនវិជ្ជាឬក៏រៀនមេរៀននៅតាំងពីវិទ្យាល័យហើយគេនិយាយអំពីទន្លេដើម្បីលាងជម្រះបាបដោយសារតែទន្លេនោះគេចាត់ទុកថាទន្លេដែលស័ក្តិសិទ្ធិនៅប្រទេសឥណ្ឌាដោយឡែកក្នុងពេលថ្មីថ្មីនេះមានអ្នកដឹកនាំសាសនានៅប្រទេសឥណ្ឌាហើយនឹងអ្នកធ្វើការបង្ហាត់បង្រៀនផ្នែកសមាធិបាទនៅប្រទេសឥណ្ឌាគាត់បានមកដល់ប្រជាជាតិកម្ពុជារបស់យើងរួចហើយគាត់បានធ្វើដំណើរទៅតំបន់មួយចំនួនគាត់បានឃើញទីតាំងមួយដែលគាត់មើលឃើញថាធម្មពលនៅកន្លែងហ្នឹងល្អជាងធម្មពលនៅទន្លេមួយនៅប្រទេសឥណ្ឌាដែលគេតែងតែងូតទឹកដើម្បីលាងបាបបាទអញ្ចឹងខ្ញុំសូមរក្សាសិទ្ធិមិនបង្ហាញថាតើនៅកន្លែងណាទេហើយមិនមែនកន្លែងនេះទេវាជាចំណែកមួយនៃទន្លេមេគង្គបាទសម្រាប់ខ្ញុំនៅកន្លែងនេះគឺជាកន្លែងមួយដែលនៅពេលដែលខ្ញុំធ្វើសមាធិខ្ញុំតែងតែទទួលបាននូវធម្មពលអីមួយពិសេសពីកន្លែងហ្នឹងបាទអញ្ចឹងបានខ្ញុំតែងតែធ្វើដំណើរមកនៅពេលដែលបងប្អូនយើងសម្រាប់ពីការងារសម្រាប់ខ្ញុំឆ្លៀតមកទីនេះគោលដៅសំខាន់របស់ខ្ញុំគឺមកដើម្បីសមាធិនៅកន្លែងនេះហើយឥឡូវខ្ញុំបានធ្វើរួចហើយអញ្ចឹងគោលបំណងរបស់ខ្ញុំដែលខ្ញុំមកទីនេះបាទខេត្តកញ្ចេះគឺបានសម្រេចហើយគឺខ្ញុំមកដើម្បីហាត់សមាធិនៅមុខទន្លេមេគង្គនៅទល់មុខសណ្ឋាគារមេគង្គ Dolphin Hotel បាទទោះបីសម្រាប់ខ្ញុំទោះបីស្ថានភាពនឹងគុណភាពនៅក្នុងកម្រិតមួយតែដោយសារតែនៅទល់មុខកន្លែងដែលខ្ញុំពេញចិត្តទៅខ្ញុំទទួលស្នាក់ទៅខ្ញុំមកស្នាក់នៅទីនេះបាទអញ្ចឹងសំណួរដែលខ្ញុំចង់ចោទសួរទៅកាន់បងប្អូននេះគឺតកតងជាមួយនឹងសំណួរសួរថាតើសកម្មភាពអ្វីមួយដែលយើងបន្តធ្វើពីមួយពេលទៅមួយពេលទោះបីយើងទៅទីណាក៏ដោយបាទយើងមិនផ្លាស់ប្ដូររបៀបរបបនៃការអនុវត្តសកម្មភាពរបស់យើងទោះបីយើងនៅផ្ទះទោះបីយើងធ្វើដំណើរទៅស្រុកក្រៅទោះបីយើងធ្វើដំណើរដើរលេងបាទទីណាក៏ដោយគឺយើងធ្វើសកម្មភាពហ្នឹងដដែលដោយសារតែនៅពេលដែលយើងធ្វើទៅកម្រិតនៃមនសិការរបស់យើងកម្រិតនៃបញ្ញាញាណរបស់យើងកម្រិតនៃបញ្ញាស្មារតីរបស់យើងកម្រិតនៃចំណេះដឹងរបស់យើងមានការកើនឡើងពីមួយពេលទៅមួយពេលសម្រាប់ខ្ញុំគឺពេលព្រឹកលំហាត់ប្រាណ
បាទហើយនឹងការធ្វើសមាធិជាខ្ញុំតែងតែបន្តធ្វើពីមួយពេលទៅពេលនេះគឺជាទីតាំងដែលខ្ញុំបានលើកឡើងមុននេះបន្តិចថាមានឥទ្ធិពលឬក៏ធម្មពលពិសេសមួយនៅពេលដែលបងប្អូនសម្រាប់ខ្ញុំផ្ទាល់ពីលោកបងប្អូនមកធ្វើសមាធិរួចហើយអត់មានអារម្មណ៍អីពិសេសអញ្ចឹងកុំឲ្យបន្ទោសខ្ញុំសម្រាប់ខ្ញុំនៅពេលដែលខ្ញុំមកទីនេះខ្ញុំធ្វើសមាធិបាទខ្ញុំទទួលបាននៅធម្មពលពិសេសមួយមានអីមួយដែលខ្ញុំទទួលបានចេញពីធម្មពលនៃទន្លេមេគង្គដែលដូចខ្ញុំបានជម្រាបជូនខាងដើមមានមេសាសនាម្នាក់មកពីប្រទេសឥណ្ឌានៅក្នុងហិណ្ឌូគេបានជំរាបហើយចំណែកមកទៀតគេបានស្វែងយល់ឃើញថាចំណែកមួយនៃទន្លេមេគង្គមានធម្មពលល្អប្រសើរដោយសារទឹកទន្លេមេគង្គរបស់យើងនៅលក្ខណៈល្អដែលមិននៅថ្លាអញ្ចឹងគេនិយាយថាមានលក្ខណៈល្អប្រសើរជាងតែប្រើប្រាស់នៅក្នុងការងូតទឹកលាងបាបនៅប្រទេសឥណ្ឌានេះគឺជាអ្វីមួយដែលជាអាចកំបាំងដែលខ្ញុំទទួលបានវាមិនផ្លូវការទេវាគឺជាអ្វីមួយដែលជនជាតិឥណ្ឌាក៏បានចែករំលែកជាមួយខ្ញុំដែលគាត់ថាមានមនុស្សតិចណាស់ដែលដឹងពិសេសគឺតើតើជាមួយនឹងធម្មពលនៃទឹកទន្លេមេគង្គរបស់យើងបាទអ្វីដែលខ្ញុំនិយាយនៅទីនេះលោកណាតែអ្នកនឹងក៏ធ្លាប់មានបទពិសោធន៍ក្នុងការធ្វើសមាធិបាទបើសិនជាអត់ធ្វើទេយើងអាចថាស្អីទៅគេហៅថា spiritual energy ឬក៏ energy ទឹកទន្លេយើងអាចថាស្អីគេទៅអញ្ចឹងអរគុណច្រើនយើងជួបគ្នាទៅពេលក្រោយជួបដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនតែទេបាទពេលធ្វើដំណើរទៅណាមកណាគិតគូរសុវត្ថិភាពជាចម្បងហើយជារឿយរឿយបាទត្រូវផ្ដល់ឲ្យខ្លួនឯងនៅការស្រឡាញ់ខ្លួនឯងស្រឡាញ់ក្រុមគ្រួសារហើយនិងស្រឡាញ់អតិជនរបស់យើងបាទជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អពិសេសមានលុយច្រើនច្រើនហើយជួបគ្នាក្នុងពេលឆាប់ៗនៅក្នុងកម្មវិធីរបស់ខ្ញុំអាច Cash Flow Workshop អាច Mastery 2.0 ឬក៏កម្មវិធីណាមួយដែលបងប្អូនចូលចិត្តបាទខ្ញុំបាទខំសិតអរគុណច្រើនបាទ Bye bye